ក្រុងឯដេកវិញធំធំដែរយោយដូចអើយនេះការចំបកអូស្ត្រាលីចំរៀបហ្នឹងរៀបចឹងអានដីយើងដាក់សយោទៅច្រើនពងទាដេកចឹងអានេះរយៈពេលតា3 4ខែយើងអាចប្រមូលផលបានហើយវារៀងលឿនដែរនេះ3 4ខែហ្នឹងបកងថានេះពណ៌នេះវាជា10ជាង10 12ឬក៏15 1គីឡូនេះវារយៈពេលវាមួយឆ្នាំហើយជិតមួយឆ្នាំហើយនេះចឹងបើយើងចំតា3ខែវាស្ទង់25ទៅ30ប្រកង1គីឡូអូផ្កាជើងមួយបាត់ធំទៀតណានៅរស់ហ៎អឺសក់ចង់សក់នេះអូសក់ពងរោសក់វាពេញផុកពើមពើមនេះបងប្អូនណាមានស្រះឬស្រែអីល្អវាធំធាត់ការធំធាត់វាលឿនជាងដែលយើងចំក្នុងអាងកស៊ូចេះយើងចំក្នុងអាងកស៊ូចេះវាការធំធាត់វាយឺតយ៉ាវជាងចំស្រះនិងស្រែព្រោះវារៀងចៀតតែប៉ុន្តែបើយើងចង់ចំលឿនយកពេល 3 4ខែហ្នឹងវាអាចបានលក់ដូចគ្នាតែគាត់ថាវារៀងទូចជាងដែលយើងចំក្នុងស្រែត្រង់នេះមកអាងនេះយើង3ម៉ែត្រកន្លះគុណនឹង6ម៉ែត្រចឹងនេះដាក់បានខ្ទង់200កូនហ្នឹងបើយើងចំយកសាច់តែបើយើងចំពូជយើងដាក់បានដល់300 400តាមដែលយើងលទ្ធភាពយើងអាចមើលទៅវាទលាយនេះតំបូមចាប់អស់មិញហ្នឹងបានប្រហែលជា5គីឡូអីគេអង្គអូសអូយធំណាស់បាក់ជើងយ៉ាងណាទំសក់ហើយទុនធំណាស់អានេះមួយជាង2ខាំអានេះ2ខាំតែយើងចាំរយៈពេលមួយឆ្នាំវាធំធំតែគាត់ថាយូរខាត់ពេលវេលាយើងចាំយូរតម្លៃក៏មិនផាក់មិនជាលើគ្នាហ្មង30រៀលដែរទៅវិញអត់ទេតិចទៀត